តើបងប្អូននេះខ្ញុំមកណែនាំសបក Bontrager របស់ Gravel បងប្អូនអាចដាក់ជាមួយកង់ភ្នំបានសម្រាប់រត់ល្បឿនណាបងប្អូននេះគឺរបស់ Bontrager បាទ GR1 តម្លៃវាធូរជាង Maxxis បន្តិចទៀតបាទសម្រាប់បងប្អូនដែលមានបាត់ចិត្តទៀបអាចពិចារណានេះបានហើយនេះខ្ញុំដាក់នៅក្នុង sample ឲ្យមើលគឺទំហំវាប៉ុណ្ណឹងហើយកលាវានេះស្អាតជាង Maxxis បន្តិចតែបញ្ជាក់ Maxxis smooth ជាងណាអានេះវាស្តៀងជាមួយនឹង Schwalbe បាទស្តៀងគ្នាតែគ្រាន់តែខុសកាឡាអានេះវាមាន direction ណាបើ Schwalbe អត់មាន direction ទេគឺមូលហ្មងបាទអានេះវាស្អាតមួយយ៉ាងហើយទំហំវាប៉ុណ្ណឹងបងប្អូនឃើញអញ្ចឹងបាទស្អាតហើយស្រាលបងប្អូនស្រាលនេះខ្ញុំដាក់មួយខ្នង29ហើយដាក់ fit ឲ្យបងប្អូនមើលដើម្បីឲ្យស្រួលពិចារណាហ្នឹងហើយទំហំប៉ុណ្ណឹងបងប្អូនដែលប្រើ gravel អាចមើលបានប៉ុណ្ណឹងទំហំវានេះដៃខ្ញុំបាទខ្ញុំចាប់ទៅល្មមដៃបាទប៉ុណ្ណេះអរគុណបងប្អូនធ្វើការទៅមកបាន។